បាទនៅក្នុងវីដេអូនេះគឺយើងមើលទៅលើអាលីអ៊ីតខ្សែខ្នែងបាទអញ្ចឹងនៅពេលដែលមានខ្នែងគឺការហៅឈ្មោះរបៀបនៃការហៅឈ្មោះគឺទី1យើងជ្រើសរើសយកខ្សែកាបូនដែលវែងជាងដែលវែងជាងនឹងដែលមានឬក៏ដែលមានបង្គំអាលីអ៊ីតនឹងបាទអានឹងគឺយើងជ្រើសរើសខ្សែណាដែលវែងហើយជាប់មានបង្គំអាលីអ៊ីតទី2គឺយើងចោះលេខបាទចោះលេខទៅលើខ្សែកាបូននាទីនឹងកាបូននាទីអាលីអ៊ីតនឹងអញ្ចឹងយើងរាប់អាលីអ៊ីតនឹងជួយរាប់ពីលេខ1ទៅបាទហើយបន្ទាប់មកទៀតគឺយើងហៅឈ្មោះដំបូងយើងហៅទីតាំងខ្នែងហើយឈ្មោះខ្នែងនិងឈ្មោះបបបាត់ខ្សែកាបោអញ្ចឹងនៅពេលអាលីអ៊ីតបាទអាលីអ៊ីតមានបង្គំនេះមានអាលីអ៊ីតអញ្ចឹងយើងរាប់1បាទ2 3ខ្សែដែលវិញគេគឺ3បាទហើយយើងរាប់1នៅលើទីតាំងដែលមានបង្គំអាលីអ៊ីតបាទនៅលើកាបូនបង្គំនេទីបាទកាបូនបង្គំនេទីនេះគឺដោយសារវាជាកាបូនបង្គំនេទីអាលីអ៊ីតនឹងឯងបាទគឺ1 2 3ហើយខ្នែងនៅលើលេខ2គឺខ្នែងមេទីលបាទអញ្ចឹងយើងហៅមក2មេទីលប្រូប៉ានាល់បាទឬក៏អ៊ីសូប៊ុយតាណាល់អ៊ីសូនឹងដោយសារគេហៅបង្គំមួយនេះបាទបង្គំនេះគេហៅបង្គំអ៊ីសូជាមួយខ្ញុំលុបឲ្យស្រួលសរសេរបន្តិចនេះបាទបង្គំនេះគឺបង្គំអ៊ីសូបាទអ៊ីសូប៊ុយទីលឬក៏អ៊ីសូប៊ុយទីលគឺមានកាបូន4បាទយ៉ាអសររៀងដូចអសរ Y អញ្ចឹងបាទគឺមានកាបូន1កាបូន2កាបូន3កាបូន4អានឹងអ៊ីសូប៊ុយប៊ុយទីលបាទប៉ុន្តែដោយសារវាមានបង្គំអាលីអ៊ីតអញ្ចឹងគេហៅថាអ៊ីសូប៊ុយតាណាល់អញ្ចឹងទៅបាទនៅក្នុងយើងមើលឧទាហរណ៍បន្ទាប់ទៀតគឺមានកាបូន1បាទហើយមានកាបូននេះជាខ្សែកាបូនដែលវែងជាងគេបាទអញ្ចឹងយើងបង់លេខ1នៅលើបង្គំនេទីអាលីអ៊ីតនឹងបាទគឺ1 2 3ហើយនឹង4បាទហើយទីតាំងខ្នែងគឺនៅលើលេខ2យើងហៅមេទីលបាទដោយសារទីខ្នែងនេះគឺជាខ្នែងមេទីលបាទយើងរាប់តែកាបូនខ្នែងហ្នឹងទេមានតែ1ទេគេហៅមេទីលហើយកាបូនខ្សែមេគឺមាន4ដូច្នេះប៊ុយតាណាល់បាទយើងមើលបន្ទាប់ទៀតនេះបើសិនជាខ្នែងនៅលេខ3បាទយើងមើលខ្នែងនៅលេខ3ហើយខ្សែដែលវិញជាងគេមានបង្គំអាលីអ៊ីតគឺមាន4មានកាបូន4ដូច្នេះយើងហៅមកយើងហៅទីតាំងខ្នែង3មេទីលបាទ3ហើយខ្នែងជាខ្នែងមេទីលកាបូនដែលវិញគឺកាបូន4ជាងប៊ុយតាណាល់បាទបន្ទាប់ទៀតគឺយើងមើលទៅលើខ្នែងបើសិនជាខ្នែង2បាទខ្នែង2យើងបង់លេខទៅធម្មតាយើងយកលេខកាបូនខ្សែកាបូនវែងហ្នឹងបាទ4ហើយខ្នែងវានៅលេខបាទនៅលេខ3ហើយនឹងលេខ2បាទដូច្នេះយើងហៅមក2 3 D D មេទីលនេះដោយសារមេទីលខ្នែងទាំងពីរនឹងដូចគ្នាបាទបើសិនជាខ្នែងទាំងពីរខុសគ្នាបាទបើខ្សែខ្នែងទាំងពីរខុសគ្នាគឺខ្នែងទាំងពីរខុសគ្នាគឺយើងហៅផ្សេងផ្សេងឧទាហរណ៍ថាខ្នែងនឹងខ្ញុំសរសេរថាមេទីលចាស់បាទអានេះ CH3 អានេះ CH2 អញ្ចឹងបាទកន្លែងនេះថាលេខ2វិញបើខ្នែងលេខ2នេះជាអេទីលយើងហៅអេទីលមុនយើងហៅ2អេទីលមកបាទអេទីល3បាទ3មេទីលខ្ញុំហៅមេទីលក្រោយដោយសារអក្សរក្រមតាមអាល់ហ្វាបេតណាបាទប៊ុយតាណាល់អញ្ចឹងទៅបាទប៉ុន្តែដោយសារនៅក្នុងរូបមន្តនេះគឺ
គឺថាកាបូនខ្នៃទាំងពីរហ្នឹងគឺដូចគ្នាបាទគឺមេទីលដូចគ្នាអញ្ចឹងយើងផៅពាក្យរួមមកយើងហៅថា D D មានតែ2បាទអញ្ចឹងបាទ2 3 D មេទីលបុយតាណាត់ឥឡូវយើងមើលការអនុវត្តលំហាត់បាទយើងអាច post video យើងអាចឲ្យរៀនសាកធ្វើទៅបាទទី1គឺយើងសរសេររូបមន្តស្ទើរលៀតបាទរបស់ទាំង3ហ្នឹងតែតាមឈ្មោះដែលគេឲ្យនេះគឺប៉ង់តាណាល់បាទប៉ង់យើងនឹងថាប៉ង់មានកាបូនបាទប៊ុយប៉ង់កាបូន5បាទប៊ុយកាបូន4បាទអញ្ចឹងយើងសេកាបូន5មកបាទ1 2 3 2 4 5បាទហើយយើងភ្ជាប់អ៊ីដ្រូសែនទៅអូសំតោះអានេះគឺជារូបមន្តខ្នែងទេគេឲ្យសេរូបមន្តស្ទើរលៀនអញ្ចឹងយើងសេកាបូន1កាបូន2កាបូន3កាបូន4កាបូន5បាទ2 4 5ហើយយើងដាក់ខ្នែងខ្សែយើងថាដាក់ bonding វាឲ្យបាន4មកបាទអញ្ចឹងកាបូន1មានដៃ4ហើយដៃដែលតនេគឺយើងដាក់ hydrogen មកបាទបាទhydrogenបាទ hydrogen ទាំងអស់កន្លែងហ្នឹងគឺ hydrogen ទាំងអស់អានេះយើងបានប៉ង់តាណាល់ហើយបាទខ្ញុំលុបសរសៃថ្មីមួយទៀតប៊ិចនេះនឹងសរសៃអសិលដិតឯងមិនថ្ងៃហ្នឹងឯងគឺប៊ិចនឹងសរសៃកុំព្យូទ័រហ្នឹងវាអត់សូវថយវាអត់សូវដិតណាយើងមើលទី2គឺ2 3មេទីលប៉ង់តាណាល់បាទអញ្ចឹងយើង3មេទីលយើងដឹងតែខ្នែងនៅលើទីតាំងលេខ3ហើយកាបូនប៉ង់តាមានកាបូន5ដូច្នេះខ្ញុំសេមក1 2 3 4 5ហើយខ្ញុំដាក់បង្គំវាមកបាទអូអាមុននេះខ្ញុំសេខុសបាទខ្ញុំអបានដាក់បង្គំមេទីអាលេអ៊ីតបាទអញ្ចឹងយើងត្រូវមើលអាថ្មីនឹងបាទហើយសល់ដៃនឹងគឺនៅសល់ដៃ1 2 3 4 5 6 7 8បាទគេឲ្យសរសេររូបមន្តស្ទើលៀតបាទខ្ញុំសរសេរឲ្យខុសហើយបាទរូបមន្តស្ទើលៀតគឺយើងអត់សរសេរដល់លៀតអញ្ចឹងទេបាទមានកាបូន5ដូចគ្នាប៉ុន្តែយើងអត់សរសេរលៀតដូចខ្ញុំសរសេរមុននឹងទេឥឡូវខ្ញុំសរសេរថ្មីឲ្យបាទគឺកាបូន1 CHO បាទកាបូន1កាបូន2 CH កាបូន3 CH កាបូន4 CH កាបូន5បាទកាបូន5អញ្ចឹងយើងដឹងថាកាបូនបង្គំមេទីនៅលេខនេះ1 2 34 5បាទមាន5បាទហើយទីតាំងបង្គំមេទីគឺនៅលេខ3បាទគឺ CH3 ដែលសារជាមេទីលហើយអ៊ីដ្រូសែនយើងខ្ញុំដាក់អត់គ្រប់ទេយើងដាក់អ៊ីដ្រូសែនឲ្យគ្រប់មកនៅលេខ5មាន3នៅលេខ4មាន2បាទនៅលេខ2មាន1នៅលេខ3មាន1នៅលេខ2មាន2បាទនេះគឺជារូបមន្តស្ទើរលៀតឯងបាទហើយអានេះសំណួរខគឺយើងអាចធ្វើអញ្ចឹងពេលសំណួរគោគឺ
យើងមានអឺ promo buitanal បាទ promo buitanal អញ្ចឹងយើងដឹងថា pro គឺ carbon book carbon 3ហើយនៅទីតាំងលេខ2បាទអញ្ចឹងយើងសរសេរមកបាទបាទខ្ញុំសរសេរតដោយសារយើងមានកាបូនអឺបុយកាបូន4អញ្ចឹងខ្ញុំលុប1ខ្ញុំលុបកាបូននេះ1ហើយខ្ញុំត្រូវថែមអឺអូខេនៅទីតាំងលេខ2អញ្ចឹងខ្ញុំថែមនេះ3ខ្ញុំថែមនេះ2ហើយខ្ញុំបង់លេខម្ដងទៀតមកគឺខ្ញុំបង់លេខ1 23 4បាទមាន4ហើយនៅទីតាំងលេខ2គឺមានផ្នែក1គឺផ្នែកបាទផ្នែក Pro Pro គឺមានកាបូន3អញ្ចឹង CH2 បាទ CH2 CH2 CH3 បាទអោ Promo Butan បាទអូខេអញ្ចឹងយើងអត់អាចសរសេរបានទេដោយសារអីកាលណាយើងសរសេរអញ្ចឹងគឺមានន័យថាខ្សែកាបូននឹងខ្សែដែលវែងនឹងគឺអានេះបាទអញ្ចឹងយើងត្រូវហៅអានេះទៅជាខ្នងវិញឯងអញ្ចឹងយើងអត់អាចសរសេរពីប្រូម៉ូបុយតាណាល់បានទេបាទបើយើងសរសេរអញ្ចឹងឈ្មោះនឹងអឺវាអានអត់ត្រូវពីព្រោះយើងគិតខ្សែបង្គំមេទីគឺខ្សែដែលមានកាបូនវែងបាទអញ្ចឹងកាបូននេះត្រូវ1 2 3 4 5បាទអញ្ចឹងយើងត្រូវហៅ2អេទីលវិញបាទ2អេទីល2អេទីលបាទបងបាទប៉ុងតាណាល់យើងត្រូវហៅ2មេទីលប៉ុងតាណាល់វិញអញ្ចឹងយើងអាចសរសេរចាញ់ឯងចំពោះសំណួរខោសំណួរខោបាទយើងមើលការហៅឈ្មោះវិញម្ដងបាទអញ្ចឹងដើម្បីហៅឈ្មោះបង្គំមេទីនេះគឺយើងរាប់1 2 3 4បាទយើងរាប់4មកហើយបង្គំមេទីនេះគឺជាបង្គំមេទីអេទីលបាទអញ្ចឹងយើងហៅ2មេទីលបាទ2មេទីលបាទមេទីល2មេទីលយើងមានកាបូន4ដូច្នេះបុយបាទបុយតាបុយតាខ្ញុំលុបអានេះចាញ់បុយតាណាល់បុយតាណាល់បាទចំពោះសំណួរខបាទសំណួរខយើងមើលខ្សែបាទខ្សែដែលវិញយ៉ាងគេគឺខ្សែនឹងបាទដូច្នេះយើងអាចហៅមកយើងហៅខ្ញុំដូរដាក់ពូកហមវិញឲ្យស្រួលមើលយើងបង់លេខ1លេខ2លេខ3ទៅលើខ្សែកាបូនដែលវិញយ៉ាងគេមាន4បាទអញ្ចឹងយើងអាចហៅឈ្មោះមកមានបង្គំមេទីទី2គឺអេទីលបង្គំសំតុកផ្នែកនៅលេខ2និងលេខ3ផ្នែកលេខ3គឺផ្នែកមេទីលអញ្ចឹងយើងហៅឈ្មោះថា2
មេទីលអសំទោសអេទីលយើងត្រូវហៅអេទីលមុនពីព្រោះអេទីលគឺអក្ខរក្រមអក្សរ E បាទអេទីល3បាទ3មេទីលហើយកាបូន4គឺប៊ុយតាបាទប៊ុយតាណាល់បាទប៊ុយតាណាល់នេះអក្សរ U បាទអក្សរ U ប៊ុយដល់ពេលសំនួរខោអសំទោសសំនួរកោសំនួរកោយើងមើលខ្សែដែលវិញជាងគេគឺខ្សែនេះបាទគឺមានកាបូន4ដែរ1 2 3 4បាទហើយខ្សែនៅខ្នែងគឺនៅលេខទីតាំងលេខ2គឺមានមេទៀន2ដូច្នេះយើងសរសេរមក2បាទ2ហើយយើងកបីមកយើងដាក់2មួយទៀតហើយដាក់ D មេទៀលបាទ D មេទៀល D មេទៀលបាទឌីមេទីលកាបូន4ប៊ុយតាណាល់បាទប៊ុយតាណាល់បាទត្រឡប់មកវិញចំពោះសំនួរខោបាទសំនួរខោគឺយើងមានកាបូន4ដូចគ្នាដែរហើយទីតាំងគឺនៅលេខ2និងលេខ3បាទលេខ2គឺមេទីលហើយលេខ3គឺអេទីលដូច្នេះយើងត្រូវហៅអេទីលមុនដដែលគាត់យើងឲ្យលេខ3មកបងលេខ3មុនមក3អេទីលបាទ3អេទីល2មេទីលបាទ2មេទីលខ្ញុំសេតកាលនេះខ្ញុំតមួយសេនណាបាទមេទីលប៊ុយតាណាល់បាទប៊ុយតាណាល់បាទប៊ុយតាណាល់បាទចឹងមានរឿងនេះ